លោកលោកស្រីពេញមិត្តទូរទស្សនជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះនៅសន្តិការភ្នំពេញមានបើកកិច្ចពិគ្រោះយោបល់ជាសាធារណៈលើសេចក្តីព្រៀងឯកសារស្ដីពីទម្រង់ឯកសារផ្ដល់ព័ត៌មានសម្រាប់ការបោះផ្សាយមូលបត្រកម្មសិទ្ធិសាធារណៈដូច្នេះសូមអញ្ជើញលោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជុំវិញការត្រៀមរៀបចំបោះផ្សាយមូលបត្រការរៀបចំកិច្ចប្រជុំពិគ្រោះយោបល់នេះថ្ងៃនេះគឺយើងធ្វើទៅតាមអ្វីដែលយើងធ្លាប់អនុវត្តកន្លងមកកាលណាបទបញ្ញត្តិណាមួយដែលនឹងរៀបចំអនុម័តដោយគណៈកម្មការមូលបត្រកម្ពុជាយើងតែងតែរៀបចំធ្វើកិច្ចប្រជុំពិគ្រោះយោបល់អញ្ជើញស្ថាប័នរដ្ឋពាក់ព័ន្ធដែលពាក់ព័ន្ធនៅក្នុងវិស័យមូលបត្រហ្នឹងអញ្ជើញវិស័យឯកជនហើយនឹងស្ដេចគូអភិវឌ្ឍន៍ទាំងអស់ដើម្បីមកចូលរួមពិភាក្សាគ្នាថាលើសេចក្តីព្រៀងប្រកាសឬបទបញ្ញត្តិណាមួយដែលយើងបានរៀបចំរួចមកហើយនោះដើម្បីគៀងគោមតិយោបល់កំណត់ផ្សេងផ្សេងដើម្បីឲ្យសេចក្តីព្រៀងនេះទៅពេលដែលចូលអនុម័តជាធរមានទៅអាចអនុវត្តទៅដោយរលូននិងមានសង្កត់ភាពគ្រប់បទបញ្ញត្តិទាំងអស់តើតើនឹងទីផ្សារភិហុនយើងបច្ចុប្បន្ននេះគឺស្ថិតនៅក្នុងដំណើរការរៀបចំបទបញ្ញត្តិអញ្ចឹងការរៀបចំបទបញ្ញត្តិនេះជាចំណុចសំខាន់ទាមទារឲ្យមានការផ្ដល់យោបល់ការពិភាក្សាច្រើនដើម្បីប្រមូលព័ត៌មានធាតុចូលសំខាន់សំខាន់សម្រាប់ឲ្យបទបញ្ញត្តិនៅក្នុងវិស័យមូលបត្រហ្នឹងកាន់តែប្រសើរអញ្ចឹងកិច្ចពិភាក្សាថ្ងៃនេះគឺជាចំណុចចម្បងដើម្បីលើកកម្ពស់និងធ្វើឲ្យកាន់តែមានសក្តិភាពទៅលើបទបញ្ញត្តិរបស់គណៈកម្មការមូលបត្រហើយអ្វីដែលការព្រួយបារម្ភរបស់ប្រជាជនថាតើមានការព្រួយបារម្ភទុកចិត្តមិនទុកចិត្តឬក្រុមហ៊ុនរបស់ផ្សាយមិនដឹងជាគេយល់ទុនដែលយើងទិញភិហ៊ុនទៅយកធ្វើអ្វីៗគឺជាកម្មវត្ថុនៃការពិភាក្សាថ្ងៃនេះមានន័យថាក្រុមហ៊ុនត្រូវផ្ដល់ព័ត៌មានទាំងអស់ដែលខ្លួនមានតាមរយៈឯកសារផ្ដល់ព័ត៌មានឬដែលមានប្រកាសរបស់យើងមួយប្រកាសស្តីពីការបោះផ្សាយលក់មូលបត្រជាសាធារណៈហ្នឹងបានតម្រូវក្រុមហ៊ុន disclose មានផ្ដល់ព័ត៌មានឲ្យសាធារណជនដឹងទាំងអស់ទាំងប្រាក់ចំណេញក្នុងរយៈពេល3ឆ្នាំហើយនឹងប្រាក់ចំណេញយើងប្រមាណទៅអនាគតហើយមានទាំងកត្តាហានិភ័យផ្សេងផ្សេងដៃគូគួរប្រជែងទីផ្សារហើយទាំងអភិបាលកិច្ចសាជីវកម្មអីទាំងអស់គឺត្រូវផ្ដល់ព័ត៌មានទាំងអស់ដើម្បីឲ្យប្រជាជនកម្ពុជាអ្នកដែលចង់ទិញក៏យល់ដឹងតើក្រុមហ៊ុននេះមានស្ថានភាពមិនចេះតើយើងគួរទិញឬមិនទិញហើយអ្វីដែលយើងបានបញ្ជាក់ក្នុងអង្គសិក្ខាសាលាក្នុងកិច្ចប្រជុំពិគ្រោះយោបល់ថាមុននឹងទិញត្រូវមើលឯកសារនោះឲ្យបានច្បាស់ដើម្បីធ្វើការសម្រេចចិត្តថាទិញហើយបើសិនឡើយមិនច្បាស់ទេយើងអាចសួរអ្នកជំនាញដែលយើងនឹងផ្ដល់អាជ្ញាប័ណ្ណជូនអ្នកជា broker dealer ហ្នឹងគាត់ជំនាញផ្នែកហ្នឹងគាត់ឲ្យ advice បានថាតើគួរទិញឬមិនទិញប៉ុន្តែការសម្រេចចិត្តគឺនៅលើខ្លួនយើងផ្ទាល់ហើយចំពោះផលប្រយោជន៍យើងអាចឃើញមានផលប្រយោជន៍សម្រាប់បុគ្គលចំពោះបុគ្គលអ្នកខ្លះដែលគាត់មានសាច់ប្រាក់ច្រើនហើយគាត់មានគំនិតជាសហគ្រិនគាត់អាចរកស៊ីប្រកបរបរទទួលទានហ្នឹងតាមចំណេះជំនាញរបស់គាត់ទៅហើយអ្នកខ្លះគាត់នៅសល់លុយជាងគាត់អាចវិនិយោគនៅក្នុងវិស័យផ្សេងផ្សេងក្នុងនោះនៅក្នុងវិស័យភិហុនដែរនៅក្នុងទីផ្សារភិហុនដែរអញ្ចឹងទីផ្សារភិហុនហ្នឹងជួយគៀងគោសាច់ប្រាក់អ្នកដែលគាត់នៅសល់សាច់ប្រាក់ហ្នឹងផ្ដល់ទៅឲ្យអ្នកដែលខ្វះសាច់ប្រាក់ប៉ុន្តែគាត់មានគំនិតជំនួយដើម្បីបានដើមទុនហ្នឹងយកទៅប្រកបអាជីវកម្មបន្តទៀតអញ្ចឹងនៅពេលដែលយន្តការហ្នឹងដើរអញ្ចឹងវាជាធាតុចូលសម្រាប់សេដ្ឋកិច្ចរបស់ប្រទេសយើងគឺយើងនឹងបើកទីផ្សារនៅពាក់កណ្ដាលឆ្នាំក្រោយឥឡូវវាយើងធៀបផ្សំវាសង្កត់មានអស់រួចទៅហើយយើងមានអាជ្ញាធរគណៈកម្មការមួយបាក់កម្ពុជាដែលមានដល់បកនាយករដ្ឋមន្ត្រីគិតឈុនជាប្រធានហើយបន្ទាប់មកទៀតយើងក្នុងខែហ្នឹងយើងនឹងផ្ដល់អាជ្ញាប័ណ្ណទៅដល់ក្រុមហ៊ុនមូលបត្រហើយនឹងជា underwriter ដែលទូនីតិសំខាន់ក្នុងការរៀបចំឯកសារផ្ដល់ព័ត៌មាននេះជា broker dealer and investment advisor